នឹងចែករំលែកគន្លឹះខ្លីៗទាក់ទងទៅនឹងការកែឆ្នាំឬក៏ជួសជុលឆ្នាំឡើងវិញចំពោះគ្រឿងសង្ហារឹមដែលយើងបានបាញ់ឆ្នាំវារួចម្ដងហើយអ្នកទាំងអស់គ្នាមើលនៅក្នុងវីដេអូនេះអញ្ចឹងឧទាហរណ៍ជាក់ស្ដែងគឺថតទូនេះយើងបានបាញ់ឆ្នាំរួចហើយសារហើយតែខុសបច្ចេកទេសត្រង់ដំឡើងគេចង់បន្ថែមនៃថតបន្ថែមទៀតអញ្ចឹងក៏រំកិលថតទាំងចុះមកក្រោមបន្ថែមទៀតអញ្ចឹងថែមវាបានចំនួន4ថ្នាក់អញ្ចឹងរោគជាងតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យបាញ់ឆ្នាំទៅវាសាច់គ្នាមួយពណ៌តោះមកតាមដានវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាដំបូងអ្នកទាំងអស់គ្នាត្រូវតែខាត់សម្អាតនៅចំណុចដែលយើងត្រូវបាញ់ឬក៏កែឆ្នាំវាឲ្យស៊ីឡើងវិញគឺអ្នកទាំងអស់គ្នាត្រូវតែបាញ់វាខាត់វាឲ្យបានល្អទៅមកបន្ទាប់មកយើងធ្វើការលាយពណ៌វាបាញ់ទៅកន្លែងដែលយើងត្រូវដំឡើងពណ៌ហ្នឹងដំឡើងពណ៌វាឲ្យស៊ីគ្នាហ្នឹងគឺយើងអាចលាយទឹកពណ៌នឹងជាមួយនឹង NC ក៏បានឬក៏ PU ក៏បានតែយល់អស់គួរតែលាយជាមួយនឹង NC ទៅវាព្រោះខ្លួនថាបាញ់លាយពណ៌ជាមួយ NC វាស្មុតលឿនវាស្រួលក្នុងការយើងធ្វើការងារបន្តបន្តទៅទៀតនេះគឺជាកំណឹសមួយដែលខ្ញុំបានជួបប្រទេសខ្ញុំធ្វើបែបនេះគឺបានទទួលជោគជ័យគឺវាស៊ីសាច់ដូចគ្នា 100% តែម្ដងវាមិនមានកន្លែងដែលត្រូវមើលទៅវាស្នេហ៍ឬក៏វាស្រោវាខ្មៅនោះទេខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាបានទស្សនាវីដេអូហើយនឹងបានយល់នឹងបានទទួលនៅកន្លឹះខ្លីៗជាទៀតទៅនឹងការជួសជុលឆ្នាំឡើងវិញអរគុណចំពោះការតាមដាននៅវីដេអូនេះហើយមានកុំស្គងមេត្តាខន្តីពេលទៅផងជួបគ្នានៅវីដេអូក្រោយៗទៀតបើអ្នកថ្មីដែលចូលទស្សនាវីដេអូនេះសូមកុំភ្លេចជួយចុច Subscribe នៅ Channel នេះផងដើម្បីទទួលបានកន្លឹះខ្លីៗទៀតទៅនឹងឆ្នាំនិងការដំឡើងអរគុណជួយគ្នាជួបគ្នានៅវីដេអូ